ញ៉ាំនេះក្រោកឡើងមេឃអត់ស្លាស់សោះមេឃអត់ស្លាស់មិនដែរសមអញបានភ្លៀងធំដែរបានភ្លៀងធំមួយមេទៅដីវាសាមចឹងឲ្យចំណីមន់ស្រួលបងសមអញល្ងាតរចាប់ដាក់កែបានរស់ចឹងតែអត់រយងាប់ខ្ទេចអត់មានសល់ទេភ្លៀងធំពេកវាអត់មានកន្លែងជ្រោកវាជ្រោកណាស់វាភ្លៀងសាយខ្លាំងសំបីតាសយ៉ាមនេះក៏វាលងផុតវាសាយចូលពោះដែរចឹងមកថ្ងៃនេះដូចមិនសូវឃ្លានអាទូចទូចណាធំធំដល់នោះអស់ហ្នឹងវាស៊ីមេភ្លៀងឃើញយប់មិញដូចមេភ្លៀងច្រើនតែនៅសល់អាទូចទូចស៊ីតាទូចទូចអាសាទូចទូចវាអត់ទាន់ចេះសីចេះចាប់ចំណីមកហើយនៃធំធំនេះលបងជលចាញ់គេជលចាញ់គេប្រហែលថ្ងៃហើយអន់សញ្ញោស៊ីអីអត់កើតសង្ស័យអត់រស់ទេគេថាបើមិនណាតែជលចាញ់គេនឹងឲ្យចប់ហើយសមមិនតែជលចាញ់គេមិនជលទេណាវាជលជាមួយមួយនេះណោះជលជាមួយអានោះអានេះសមាជិកថ្មីប្រហែល5 6មានបាយ AAC នេះចេះតិចទាំងអស់10អស់10ឆ្កែអានេះអីខាំដេកញ័រញ័រទៅហើយបងប្អូនស្គាល់ដើមហ្នឹងបាទនេះគេដើមលៀបបាទលៀបហៅស្តៀងទៅគ្នាកាលមុនគេថាដាំធ្វើអីដល់ឥឡូវចង់មកលុបបាត់ហើយបានមកលុបហើយបានមកលុបជាមួយដើមថ្នងនេះព្រឹកតិចចេះវាបានភ្លៀងទេវានេះបន្តិចគ្រាន់បន្តិចគុំតែបានភ្លៀងហ្នឹងក្តៅជាងអីទៀតដល់ឥឡូវបានភ្លៀងទឹកដក់ស្រូវអ្នកព្រោះដល់អារស់ហើយអ្នកព្រោះនៅមួយថ្ងៃមុនបើសាមញ្ញភ្លៀងខ្លាំងគ្មានតែព្រោះកើតទេរស់ក៏មិនកើតលិចហ្នឹងហើយបងប្អូនបាទចាំខ្ញុំផុសនៅវីដេអូថ្មីទៀតអ៊ីនធឺណិតឥឡូវស៊ីលុយអីពេលផុសចឹងល្ងាចចឹងថតការទេបានតែថ្ងៃនឹងយប់នឹងក្បាលព្រឹកឯងថ្ងៃយប់ម៉ោង8 9ផុសអត់កើតអរគុណច្រើនបាយបាយ។